Hello អ្នកនរអញ្ចឹងអានេះយើងមកមើលតាក់ទងពី buffet terrain នៅក្រុងបាត់ដំបងហើយកន្លែងទីធ្លានេះដែរគឺថតនៅក្នុងក្រុងបាត់ដំបងមុខសាលាខេត្តតែម្ដងអ្នកគ្នាហ្នឹងហើយអញ្ចឹងតោះមកមើលជាមួយខ្ញុំទាំងអស់គ្នាចាំថា buffet terrain នេះមានអីខ្លះអញ្ចឹងក៏ដូចមានតាំងវិពណ៌អីខ្លះអញ្ចឹងបាទតោះ let's go បាទនេះឆា idol បាទឆា idol បាទនេះ idol ឃើញអាចដាក់ sponsor បាទនេះ បានអ្នកគ្នាកន្លែងនេះគឺ buffet terrain គេហ្នឹងហើយបាទនេះមើលបានបាទសម្រាប់មែនបាទចុចដើរលឿនវិញ La poupou, la poupou, la poupou, la poupou. បើចំពោះខាងមុខនេះដែរគឺគេហៅថាសាលាខេត្តបាទអេមែនតើបាទបើខាងនោះគឺការតាំងវិពណ៌ផលិតផលផ្សេងផ្សេងអ្នកគ្នាគឺអេមែនតើអញ្ចឹងយើងដើរទៅមើលដល់គ្នាបាទគេថតឯងមើល ចឹងយើងទៅមើលតាមស្តង់មួយមួយតោះសួស្តីដល់គ្នាអញ្ចឹងនេះយើងមកមើលស្តង់តាមពណ៌ខាងក្រោយបាទនៅ buffet terrain បាទហ្នឹងហើយតោះតោះតោះឥឡូវយើងមកមើលដល់គ្នា La poupou, la poupou. បាទនេះគឺដូចជាតំណាប់អីចឹងណានេះបាទឥឡូវយើងមកមើលតនេះបាទគឺកណេះគឺភ្លៀងខ្លាំងមែនទែនភ្លៀងខ្លាំងមែនទែនបាទនៅនេះបាទជួននេះគឺដូចជាប្រេងអញ្ចឹងណានេះហ្នឹងហើយអញ្ចឹងឡើងតោះមកតទៀតកាមេរ៉ាមែនបាទមានដូចអ្នកនេះឃើញអញ្ចឹងមានហោហាយអញ្ចឹងទៅមាននំខ្មែរមានអីច្រើនមុខមែនទែនបាទ អញ្ចឹងស្តង់នេះខ្ញុំឃើញថាមានសិទ្ធិរបស់ហូបទាំងអស់អញ្ចឹងយើងទៅខាងកន្លែងមួយទៀតរបស់គ្នាតោះចូល 这个妖精糖果。 តោះអ្នកគ្នាយើងខាងក្រោយយើងនេះគឺកន្លែងតាំងឲ្យពណ៌បាទដឹងហើយមានអីខ្លះតោះឥឡូវមកមើលរបស់គ្នាតោះកាមេរ៉ាមែន Let's go បើខាងនោះគឺដូចជាម្សៅទៅដោះគោអញ្ចឹងអ្នកគ្នានេះច្រកចូលមួយទៀតបាទឥឡូវមកតោះ Let's go ទៅមើលនិយាយទៅកន្លែងនេះគឺដូចជាការតាំងពិព័រណ៍បាទមានខាងនេះគឺមានស្តង់កូកាមានអីចឹងទៅបាទមានច្រើនមុខមែនទែនបាទហ្នឹងហើយហើយខាងនេះគឺមានស្ករអីចឹងទៅស្ករតាំងម៉ែបាទអីមែនទែនបាទបើស្តង់ខាងមុខដូចជាកន្លែងបាញ់ពិតបោមអីទៅបាទនេះមកជួនហ្នឹងបកបកខាងមុខដូចជាលឿនថាឆាក concert ធំមែនទែនបាទនៅខាងដុំហ្នឹងតោះមានបាញ់វិតប៉ោមានអីចឹងទៅបាទហ្នឹងហើយបើចំពោះខាងមុខគឺឆាក concert ធំបាទហើយកន្លែងនេះដូចជាខាងមុខតិចគឺដូចជាស្តង់របស់អីគេ idol បាទអញ្ចឹងបើអ្នកគ្នាលើកថាមកអីអាចចូលមើលបានហើយលើកថាconcert នេះដែរគឺលើកថាស្អែកក៏នៅនេះដែរអ្នកគ្នាដូចជាដល់ថ្ងៃទីប្រហែលណាបាទបាទជាប់អញ្ចឹងអាចយើងមកមើលស្អែកក៏បានដែរបាទគឺមនុស្សច្រើនមែនទេបាទហើយកន្លែងនេះហើយមែនទេអាចមើលទៅខាងមុខបានបាទអាចមើលទៅខាងមុខបានគឺខាងមុខគឺឆាក concert ធំមែនទេបាទគឺមានពីរកន្លែងតែម្ដងបាទដូចអ្នកនេះឃើញអញ្ចឹងបាទលោកតែឥឡូវយើងនាំអ្នកនេះទៅមើលកន្លែងឆាក concert ហ្នឹងទាំងអស់គ្នាហើយចាំចូលទៅទិញអីនៅកន្លែងស្តង់តិចតួចអញ្ចឹងទៅបាទទៅតាមអ្វីដែលយើងចង់បានហើយពួកនេះគឺម្ហូបបុកហុងបុកអីអញ្ចឹងទៅបាទគឺដូចយើងដឹងអញ្ចឹងគឺមានច្រើនមកមែនតើវាម្យ៉ាងដែរនៅក្នុង buffet terrain បខាងមុខសួនសភេងគឺមានការរៀបចំអីផ្សេងៗដែរប៉ុន្តែខាងមុខសួនសភេងគឺមានរៀបចំអីច្រើនមែនទេប៉ុន្តែយើងមកខាងនេះយកតែម្ដងហ្នឹងមិនខាត់មែននេះខាងនេះគឺដូងបាទដូងហើយចំពោះខាងក្រោយគឺក៏ដូងដែរប៉ុន្តែគាត់និយាយថាកាប់នេះអញ្ចឹងបាទបានតោះឥឡូវយើងចូលមកតទៀតបាទគឺមានវាថាស្តង់ខ្លះគឺបិទអស់ហើយហ្នឹងដោយសារពីថ្ងៃភ្លៀងអញ្ចឹងតមកចូលនិយាយទៅគឺស្តង់ខាងមួយជួរនេះគឺលឿថាផ្លែឈើសុទ្ធតែម្ដងបាទនេះឃើញមកខាងនេះគឺនំក្រេបបាទនំក្រេបប្រអប់អញ្ចឹងបាទគឺម្យ៉ាងដែរបាទនិយាយទៅនិយាយទៅប្រភេទផ្លែឈើដែលធម្មជាតិ។ បាទចឹងអ្នកនេះចេញសូមបិទ vlog ត្រឹមប៉ុណ្ណឹងសិនហើយដូចជាអ្នកនេះដឹងអញ្ចឹងច្រកខាងនេះគឺមានតាំងពិព័រណ៍អីច្រើនមែនទែនបាទនេះគឺប្រភេទផ្លែឈើសុទ្ធតែម្ដងមានប្រភេទផលិតផលខ្មែរអញ្ចឹងគឺច្រើនមកមែនទែនហើយបើក្បាច់ខាងនោះគឺមានផ្លែឈើដែរប៉ុន្តែវាថាមានពិព័រណ៍បាញ់ប៉ោងអីចឹងបាទហេបាទចំពោះខាងក្រោយនេះគឺឆាក concert ធំមែនទែនបាទអញ្ចឹងបើសិនអ្នកគ្នាចង់មកស្អែកអីក៏នៅមានដែរប៉ុន្តែអត់ចប់ទេបាទអញ្ចឹងខ្ញុំសូមចប់ vlog តែប៉ុណ្ណឹងសិនណា។